ចឹងគ្រូណែនឹងមានកូនឃ្លីមានខ្ចៅមានវិសអីយើងមកធ្វើអីគ្រូនេះគឺជាការពិសោធន៍មួយដើម្បីយើងបានឃើញតំណែងផ្ទៃតំណែងផ្ទៃតំណែងផ្ទៃណាបាទតំណែងផ្ទៃតំណែងផ្ទៃហ្នឹងខ្ញុំដកលឺសោះពាក្យហ្នឹងបាទពេលដែលយើងចាក់ទឹកពេញទៅផ្ទៃទឹកហ្នឹងវាយ៉ាងម៉េចនឹងបាទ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 ហើយដើម្បីបានឆ្លើយតបជាមួយនឹងការពិសោធន៍នេះយើងធ្វើពិសោធន៍ទាំងអស់គ្នាតែម្ដងបាទបាទបាទចាក់ទឹកនេះចូលក្នុងកែវពេញបាទពេញហើយយើងយកអានោះមកខែមនេះជាស្រីខែមខែមមកខែមដើម្បីពេញទេម្ដងបាទពេញមកទៅឲ្យពេញបាទបាទគឺថាពេញបាទពេញហើយយើងសង្កេតមើលថាតើផ្ទៃផ្ទៃទឹកនេះយ៉ាងម៉េចដែរក្នុងវត្តកៅហ្នឹងទឹកពេញកៅតែពេលខ្ញុំមើលចំចេះទៅខ្ញុំឃើញថាផ្ទៃទឹកចំកណ្ដាលមានផាត់ហ្នឹងបាទយើងផាត់បាទយើងផាត់នេះបាទយើងគិតថាពេញហ្នឹងគិតថាពេញហ្នឹងបាទពេញហ្នឹងបាទអញ្ចឹងផ្ទៃទឹកហ្នឹងយើងអាចបងណាបងកូនឃ្លីនោះថែមឬក៏បងមជ្ឈលឬក៏បងគ្នៀបនឹងចូលថែមទៀតបានទេប្រហែលជាបានហ្នឹងប្រហែលជាបានប៉ុន្តែឃ្លីប្រហែលជាបានតែមួយហើយហៀវត្តហ្នឹងកូនឃ្លីហ្នឹងតែមួយហៀបាទកូនឃ្លីបានតែមួយប្រហែលជាហៀអញ្ចឹងតែបោះគ្នៀបនេះប្រហែលជាអាចបានសាក់កូនឃ្លីមុនគេទេញ៉ឹងបាទយើងសាក់មើលយើងត្រូវកាន់ឲ្យក្រុមប្រយ័ត្នណាឲ្យវាឲ្យចូលក្នុងក្នុងឲ្យវាចូលក្នុងហ្នឹងបន្តិចសិនសុំយើងប្រឡែងណាបាទគឺចូលហើយមកយើងប្រឡែងវាឃើញណាយ៉ាងម៉េចដែរអត់តាមហៀណាសាក់ខ្លួនឯងម្ដងមើលបាទអញ្ចឹងខ្ញុំសាក់អានេះមើលទៅទៅវិញបាទបាទសាក់សាក់នេះសាក់មើលបាទសាក់មើលឃើញណាកូនឃ្លីមួយហើយថែមកអាគ្នាបហ្នឹងណាបាទទីមួយដាក់ទៀតមើលទេបាទដាក់ទៀតមើលដាក់ឡើង3 4 5ហ្នឹងណាដាក់ទៀតបាទឃើញណាអត់ហៀទៀតតនហៀដាក់ទៀតរនហៀប៉ុណ្ណឹងប៉ុណ្ណឹងសិនយើងពិនិត្យមើលម្ដងមើលពិនិត្យមើលវត្តកៅនឹងមើលយ៉ាងមិនពិនិត្យទឹកហ្នឹងអូទឹកឡើងកំពុងហ្នឹងកំពុងកំពុងតើអាចថែមទៀតបានទេមើលទៅហើយអាចបានហ៎ឥឡូវមិញថាតើកូនព្រីមួយអាចថាលើឡើងឡើងច្រើនហ្នឹងឡើងសាក់មួយហ្នឹងសាក់មួយបាទសាក់មើលសាក់ឃ្លីហ្នឹងអូសាក់ហ្នឹងវាឃើញមានមកតំណក់ចេញក្រៅណាហ្នឹងវាសាក់ដៃហ្នឹងដៃបាទហ្នឹងឥឡូវថែមមជុលទៀតថែមថែមមកគ្នាបបាទថែមគ្នាបគ្នាបថែមទៀតមើលបាទចូលមកបាទដាក់ទៅបាទមើលទៀតបាទមកចូលនេះណាហើយទៀតមិនហើយមើលពិនិត្យមើលផ្ទៃវាម្ដងទៀតមើលកាន់តែកំពុងទៅកំពុងទៅកាន់តែកំពុងទៅបាទចាហ្នឹងហេតុហ្នឹងមិនយកហៀចឹងចាឃើញទេយើងទឹកដាក់ទៅកាន់តែកំពុងទៅកំពុងទៅបាទវាមើលទៅដូចពោះចាប់ពីមុនកាលពីមុនយើងឃើញមានផតណាដល់ឥឡូវយើងឃើញកាន់តែកំពុងទៅពងហួសមាត់កៅទៀតបាទយើងឃើញថាយើងទឹកវាមានជាម៉ូលេគុលរបស់វាណាទឹកម៉ូលេគុលម៉ូលេគុលរបស់ទឹកនឹងឯងដែលវាចងសម្ព័ន្ធគ្នាខាងលើនេះវាចងសម្ព័ន្ធគ្នារវាងគ្នានឹងគ្នាបាទបាទរីថាម៉ូលេគុលមួយវាចងជាប់ថាទាំងអស់គ្នាចង
សម្ព័ន្ធរវាងគ្នានឹងគ្នាបាទបាទហើយវាមានកម្លាំងមួយគេឲ្យឈ្មោះថាអន្តកម្លាំងអន្តរកម្មណាបង្កើតឡើងរវាងសតពរបស់អាផ្ទៃកោងនៃទឹកនឹងអីចាក់កម្លាំងអន្តរកម្មហ្នឹងមិនខ្មិចទេកម្លាំងអន្តរកម្មហ្នឹងបានន័យថាវាអំពើទៅវិញទៅមករវាងគ្នាអូវាមានចូលសម្ព័ន្ធរវាងគ្នានឹងគ្នាហើយក៏មានអន្តរកម្មរបស់អាកម្លាំងអន្តរកម្មហ្នឹងរវាងគ្នានឹងគ្នាបាទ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 យើងឃើញថាផ្ទៃទឹកហ្នឹងឡើងប៉ោងហ្នឹងឡើងកោងទៅលើហ្នឹងណាទៅប៉ោងហ្នឹងណាបាទឥឡូវសាទម្លាក់កូនឃ្លីមកគ្រាប់ទៀតមើលបាទខ្ញុំទម្លាក់មកគ្រាប់ទៀតហ្នឹងតើវាហៀអត់បាទសង្ស័យថាវាហៀហើយពេលនេះបាទអញ្ចឹងសាកមើលហ្នឹងសាកមើលសាកមើលខ្ញុំស្ងោមខ្ញុំស្ងោមបាទអូហៀវាដល់ដំណាក់កាលវាហើយណាបាទអញ្ចឹងគឺវាថាវាហៀមែនបាទអញ្ចឹងអាហ្នឹងហេតុអីបានវាហៀនោះគេដោយសារថាតំណែងហ្នឹងគេថាវាតឹងដល់តែថាវាតំណែងជាអតិបរមាហើយដាក់ហួសអតិបរមាផងគេហួសអតិបរមាវាទៀតហ៎បាទបាទបាទ